សួស្តីបងប្អូនទាំងអស់គ្នាដែលនិយមលេងនៅលើបណ្ដាញសង្គម YouTube សូមស្វាគមន៍ចូលមកកាន់ Channel Daria Official ថ្ងៃនេះបងប្អូនទាំងអស់គ្នាជួបជាមួយនឹងខ្ញុំទៀតហើយជាមួយនឹងកម្មវិធីថ្មីមួយទៀតតែនេះគឺជាកម្មវិធីច្រៀងខារ៉ាអូខេកម្មវិធីនោះគឺ Voloco Auto Tune និយាយដល់ឈ្មោះ Voloco Auto Tune ច្បាស់ជាបងប្អូនអ្នកច្រៀងលេងជាច្រើនគឺធ្លាប់ស្គាល់កម្មវិធីនេះតែដោយសារតែទំស្គាល់ដំបងនោះខ្ញុំអត់ទាន់បានធ្វើការបង្ហាញនិងណែនាំឲ្យបងប្អូនយើងប្រើទេដោយសារតែនៅមានចន្លោះខ្វះខាតជាច្រើនសម្រាប់ខ្ញុំតែឥឡូវនេះគឺអាប់ដេតច្រើនទាំង reverb ក៏ប្រុសទាំង pitch correction កន្លែង effect ហ្នឹងទាំងការច្រៀងគឺទាន់ភ្លេងល្អហើយមួយទៀតឥឡូវនេះខ្ញុំចេះកម្មវិធីនេះច្បាស់ទៀតអញ្ចឹងចង់ដឹងថា Voloco Auto Tune មានអត្ថប្រយោជន៍យ៉ាងណាតោះចូលទៅ Play Store ជាមួយគ្នា Play Store selected for you and...អញ្ចឹងយើង search for apps and games បងប្អូនយើងចង់ search យើងគ្រាន់តែចុចលើ voice search ហើយយើងហៅពាក្យថា auto tune ហើយស្អីទៅឃើញហើយតែសារខ្ញុំនេះហើយ search for apps and games voice search button auto tune យើងគ្រាន់ចុចលើ auto tune ហ្នឹងមកអញ្ចឹងមើលនេះអញ្ចឹងយើងចូលកម្មវិធីហ្នឹង install ខ្ញុំតឡើងហើយអញ្ចឹងយើងបើកវាមកsubscribe navigate up អញ្ចឹងវាឲ្យយើងទិញកន្លែង subscribe នេះអញ្ចឹងយើងចុចថយវិញមក Voloco settings អូខេអញ្ចឹងចូលទៅកន្លែងច្រៀងមកអញ្ចឹងយើងវាមកឆ្វេងឃើញ discover នេះហើយមកឆ្វេងមួយទៀត select នឹងកន្លែង select ហ្នឹងយើងបាច់វាទៅណាទៀតទេ importing track please waitโอเคអញ្ចឹងនៅក្នុងនេះខ្ញុំសូមណែនាំពីកម្មវិធីដែលយើងត្រូវប្រើ selected controls lyrics lyric vocal monitor button key button នេះ key នេះកន្លែងតង់ឧទាហរណ៍ថាយើងច្រៀងទៅវាអត់ត្រូវតង់ជាមួយភ្លេងមួយអីយើងអាចចូលសេរីក្នុងនោះបានទាំងសេរីមនុស្សទាំងសេរីភ្លេងបន្តមកទៀត effect នេះកន្លែងយើងច្រៀងដូចយើងធ្លាប់ឮសេរីភ្លឺណាផ្លាត់នោះនៅក្នុងនេះនឹងបោះវាស៊ីនដូចជា 90% តែឥឡូវខ្ញុំបន្ថយដាក់តែ 0% ទេឲ្យវាលឿនតិចបានហើយបានព្រោះអញ្ចឹងណាហើយបន្តមកទៀតមិចកន្លែងមិចនេះគឺវាមានមីក្រូខាងលើនេះអញ្ចឹងមីក្រូខ្ញុំដាក់ 100% របស់គេដើមតែ 75 ទេហើយភ្លេង -6.0 d 64% 64ភ្លេងដើម64តែបើសិនជាយើងកំពុងតែច្រៀងយើងដាក់ភ្លេងលឺតិចពេកវាអត់សូវលឺអញ្ចឹងយើងអាចតឡើងភ្លេង 100% សិនមកចាំយើងច្រៀងចប់ចាំយើងចូលមកក្នុងមិចហ្នឹងដើម្បីបន្ថយសំឡេងឲ្យស្មើមួយសំឡេងយើងវិញក៏បានដែរការពេលយើងពិបាកស្ដាប់ពេលយើងកំពុងតែច្រៀងអញ្ចឹងក្នុងមិចមានប៉ុណ្ណឹងបន្តទៀត EQ reverb នេះ EQ reverb វាមាន selected pop moderate parallel blasted button compressor selected preset imageនេះវាមានតែ3ទេ compressor សម្រាប់សកត់សម្លេងយើងឲ្យស្មើពេលយើងស្រែកខ្ពស់ឬសម្លេងខ្លាំងហើយតង់ទាបឬសម្លេងតិចហ្នឹងវាទាញសម្លេងយើងស្មើអញ្ចឹងណានឹង compressor ហើយយើងចង់យកមួយណាក៏បានដែរយើងចូលទៅវាមានឲ្យយើងរើសហើយហើយ equalizer នេះយើងយក low and high boost មកចូលនឹងទៅហើយ reverb នឹងហើយ reverb យើងយក large hall reverb ព្រោះយក large hall មកអញ្ចឹងមានប៉ុណ្ណឹងនៅក្នុងហ្នឹងបន្តមកទៀត record EQ select backing track នេះ select backing track select track from the Voloco beats កន្លែងយើងរើសចម្រៀងអញ្ចឹងយើងយកនេះ browse យកហ្នឹងមក show root បាទ show root អញ្ចឹងយើងចុចលើ show root មក menu open from កន្លែងនេះវាមានឲ្យយើងរើសច្រើននេះ download galaxy a8 នេះជាម៉ាកទូរស័ព្ទរបស់ខ្ញុំហើយអាហ្នឹងជា memory machine របស់យើងណាតែចម្រៀងនៅក្នុង memory card ក៏បានដែរនេះ SD card នឹងក៏បានដែរ Galaxy A8 អញ្ចឹងខ្ញុំសុំយក Galaxy A8 នេះទៅដើម្បីរើសចម្រៀងអញ្ចឹងនេះមាន folder ជាច្រើនតែយើងចង់រើសយកបាត់ចម្រៀងមួយណាអញ្ចឹងណាអញ្ចឹងយើងចង់យកមួយណាឧទាហរណ៍ AMP3 audio 005 1 wav january Volvo. compulsory mp3 february 2nd record recording track record
Okay, តែប៉ុណ្ណឹងហើយរបៀបច្រៀងនោះតែប៉ុណ្ណឹងគឺយើងអូខេហើយតែនេះគ្រាន់តែយើងចូលក្នុងនឹងទៅគឺយើងលឺសលេងយើងក្នុងកាសហ្មងសម្រាប់បងប្អូនយើងដែរគាត់រៀបចំច្រៀងតែនេះដោយសារខ្ញុំថតលើ screen record អញ្ចឹងអត់លឺសលេងចូលទេហើយខ្ញុំអត់បានដាក់កាសទេអញ្ចឹងយើងរើសចម្រៀងអញ្ចឹងបានហើយបន្តមកទៀតយើងចង់ច្រៀងក៏យើងចុចនេះ action record start នេះមកពីមុនយើងចុចអានឹងហើយយើងក៏វាទៅរកកន្លែង play ទៀតដើម្បីឲ្យ play នឹងឮមកបាទយើងអាចច្រៀងបានតែឥឡូវអត់ទេយើងគ្រាន់តែយក action record នេះគឺវាចាប់ផ្ដើមថតហើយ play ក៏ដើរមកដែរអញ្ចឹងយើងត្រៀមកាសឲ្យស្រួលទៅថតពេលដែលយើងថតចប់ច្រៀងចប់នេះយើងយកអានឹងដដែល action record start ដដែលមកហើយយើងស្ដាប់សម្លេងយើងសាឡើងវិញយើង play ស្ដាប់មើលទៅបើសិនជាយើងគិតថាសម្លេងយើងឬដូចជាតិច play ឮខ្លាំងជាងអញ្ចឹងយើងចូលកន្លែងមិចមកហ្នឹងហើយចូលកន្លែងមិចមកយើងបន្ថយ play មកវាមានតែ2ទេមាន play ហើយសម្លេងខាងលើ play នៅខាងក្រោមអញ្ចឹងយើងបន្ថយ play មកទាញធ្វើយ៉ាងណាឲ្យស្ដាប់មើលទៅវាស្មើគ្នាទាំងមនុស្សច្រៀងទាំង play ហ្នឹងចាំយើង save វាមកឬក៏យើងគិតថាសម្លេងភ្លាវភ្លាវរបស់ prediction នៅក្នុង effect នេះវាអត់ស្អាតយើងអាចបិទវាបានយកមើលបើសិនយើងចង់បិទយើងយកនេះ Natural tune super vocoder big chorus noise reduction only នេះ noise reduction only នេះយើងយកហ្នឹងមកអញ្ចឹងវាបាត់ហើយវាលឺសម្លេងយើងធម្មតាហើយនឹង reverb ទេតែបើថាយើងចង់ឲ្យមានសម្លេងភ្លាវភ្លាវនឹងបាត់សម័យអីព្រោះអញ្ចឹងយើងបើកវាធម្មតាអញ្ចឹងទៅយកខាងលើគេហ្នឹងទៅអញ្ចឹងបន្តមកទៀតអស់ហើយមានតែរបៀប save តែដោយសារតែនេះខ្ញុំថតអត់ទាន់កើតអញ្ចឹងខ្ញុំមិនអាច save បានទេតែបងប្អូនយើងចូលតាមនឹងទៅឃើញហើយមានកន្លែង save ហើយ action save ហ្នឹងជួយ save ហើយយើងដាក់ឈ្មោះដាក់ចំណងជើងអីដែលយើងគិតថាងាយចំណាំទៅហើយ file វានេះគឺ save ទៅចេញជា file m4a ទេតែយើង convert បានទៅជា mp3 អញ្ចឹង video តាក់ទងជាមួយនឹងកម្មវិធី Voloco ថ្ងៃនេះមានប៉ុណ្ណឹងអរគុណការតាមដានតាំងពីដើមរហូតដល់ចប់ជាចុងក្រោយសូមជួយចុច subscribe សម្រាប់សមាជិកថ្មីបើកសញ្ញារង្វាន់ដើម្បីទទួលបាន video ថ្មីៗអរគុណជម្រាបលា